្រះករណាកើតក្នុងជាតិនេះស្ដាប់ស្គាល់វិសែងធัวនៃព្រះសាសនាព្រះគុណខ្ពស់ក្រៃកាត់ថ្លៃយ៉ាងណាព្រះធម៌អស្ចារ្យជាស្ពានចំឡងពិតលោភៈទោសៈមោហៈជាទុក្ខមកច្រានក្តីសុខឃ្លាតគ្មានអណិតរកាន់ហួងហែងស្ថិតនៅក្នុងចិត្តសត្រូវធំពិតឥតមានខ្លាែងខ្លាយអស់អោក្តីសុខដល់បរិបូរសច្ចៈលើលោព្រះធម៌នាំមកប្រោះសត្វមិនឈប់ទោះមនុស្សទេវតាប្រាថ្នាមិនចប់លះបង់មិនជាប់ជំពាក់លោកយ៉ាងឡើយបើកើតមានពិតស្ថិតក្នុងសន្តា
អនុមោទនាទទួលយកអំណោយបុណ្យអំណោយទានមនុស្សធម៌ខ្មែរជួយខ្មែរបងថ្ងៃនេះអាត្មាជាអាត្មាភាពលួនសវ៉ាត់បងព្រំហ៊ួនរួមដោយប្រសង់វត្តស្លែងណាឃុំជីក្រែងស្រុកជីក្រែងខេត្តសៀមរាបបងមានចិត្តសប្បាយរីករាយបងរីករាយណាស់ទោះបីជាមេឃក្តៅមិនស្លាស់ក៏ចិត្តវាស្លាស់សប្បាយព្រោះអីយើងអ្នកកាន់ប្រពុទ្ធសាសនាហើយយើងជាខ្មែរដែលត្រូវតែចេះស្រឡាញ់ខ្មែរចេះជួយខ្មែរចេះសាមគ្គីគ្នាដូច្នេះព្រះសង្ឃវត្តស្លែងនៅរួមទាំងអាភិបទាំងអស់អង្គទាំងអស់គ្នានេះគឺបានពំនាំយកមកនៅអង្គទឹកត្រីទឹកស៊ីអ៊ីវមីរួមទាំងកម៉ាខោអាវស្បែកជើងមួយចំនួនណាថាវិការមួយចំនួនមកចែកជូនដល់បងប្អូនប្រជាពលរដ្ឋដែលរស់នៅតាមបណ្ដោយខ្នងតនប់ស៊ូងស្ថិតក្នុងឃុំមន្លងសំណស្រុកជីក្រែងខេត្តសៀមរាបដែលជានិច្ចកាលគឺហៅថាភូមិលិចទឹកឬក៏ហៅថាភូមិរស់នៅក្នុងតំបន់ទឹកលិចរៀងរាល់ខែវស្សាគឺតែងតែទទួលការលិចទឹកពូហើយនេះគឺលិចល្មមទេហើយដល់កាន់បិណ្ឌខ្ជុំបិណ្ឌនឹងអាចលិចខ្លាំងជាងនេះពូផ្ទះខ្លះលិចដល់ដបូលទេណោះពូដូច្នេះទឹកចិត្តអាណិតខ្មែរស្រឡាញ់ខ្មែរជួយខ្មែរក្នុងឱកាសនេះថ្មបានទទួលជំនួយជួយជាហោហែពញាតញោមពុទ្ធបរិស័ទបងប្អូនជនរួមជាតិញោមញាតដែលនៅក្រៅប្រទេសនៅមានសហរដ្ឋអាមេរិកពលមានអូស្ត្រាលីបារាំងហើយនិងប្រទេសស្វីសពលបាននាំមកនៅអង្គរមាន3តោនពលហើយមួយតោនតម្លៃវា490ដុល្លារអង្គរនេះអាប្រភេទល្អណាញោមពូហូបទៅមិនបាច់ដាក់មកហូបទេហូបតបាយតទេក៏ឆ្ងាញ់ដែរប៉ុន្តែហូបបានប៉ុន្មានថ្ងៃអាត្មាអត់ដឹងទេព្រោះ25គីឡូញោមហើយញោមខ្លះកូន4ដបធ្វើមកទៅហើយមកពេលប៉ុន្មានគីឡូញោមមកពេលហើយបដ ாய் ដូច្នេះអាការចែកទានទាំងអស់នេះมันគ្រប់គ្រាន់ទេញាតញោមដូច្នេះត្រូវខ្លួនជួយខ្លួនឯងណារាវខ្ចងរាវក្តាមរាវអីអាមិចអាម៉ាមុចទឹកមុចផុកសវ៉ាអីក្រុមមិនណាយណៃគឺតាមញាតញោមរស់ទៅតាមសមាជីវោអញ្ចឹងទៅពោឲ្យដោយសារតែការជួយគឺมันបានជួយជារៀងរហូតទេគ្រាន់តែមកពេលណាមកគ្រាមួយថ្ងៃចាត់ទុកថានេះគឺជាចំណែកទានណាញោមវាមិនមែនជាអំណោយទេគឺជាទានជាសង្ឃហទានជាសង្ឃហធัวដែលប្រពុតទ្រង់ត្រាសម្ដែងចែងទុកមកអំពីអានិសង្ឃទានគឺការឲ្យបាយណាឈ្មោះថាឲ្យកម្លាំងឲ្យសម្ពុតបិទបាំងឈ្មោះថាឲ្យពឿសម្បល់កាយឲ្យយានជំនិះឈ្មោះថាឲ្យសុខសบายឲ្យប្រទីបទាំងឡាយម៉ាយថាឲ្យចក្ខាអ្នកណាឲ្យទីដេកសំណាក់អាស្រ័យអ្នកនោះឈ្មោះថាឲ្យបច្ច័យទីពឹងគ្រប់ប្រការអ្នកណាព្រានបង្រៀនប្រដៅធัวអានអ្នកនោះឈ្មោះថាឲ្យនិព្វានឋានប្រសើរដូច្នេះកាលែងនេះហើយដែលញាតញោមទាំងអស់គ្នាដែលជាអ្នកក្រីក្ររងគ្រោះដោយទឹកលិចគឺត្រូវការជំនួយជួយសង្គ្រោះជាបន្ទាន់ណាពូមិនថាទីនេះមិនថាទីកាលែងផ្សេងទេព្រោះឥឡូវរងគ្រោះច្រើនដោយនៅកាចេះស្ទឹងត្រែងរតនគិរីមណ្ឌលគិរីជាប់ព្រំដែនឡាវនោះលិចច្រើនដែរហើយនៅខាងប៉ែកខាងលិច
នៅជាប់ថៃនោះក៏លេចច្រើនហើយនៅតាមបណ្ដោយទន្លេមេគង្គក៏មានការលេចច្រើនតែនេះគឺយើងរស់នៅតំបន់ទន្លេសាបរួចទន្លេសាបពេញបតុកហើយញាតិញោមអ្នកខ្លះរស់នៅលើទឹកអ្នកខ្លះរស់នៅលើដីក៏ប៉ុន្តែឥឡូវទឹកវាលិចដីទឹកវាលិចផ្ទះដូចជាតំបន់នេះជាដើមអញ្ចឹងញោមញាតិជួយកន្លែងណាក៏ជួយអញ្ចឹងទៅណាញាតិញោមឲ្យតែអ្នកក្ររងគ្រោះប៉ិតប្រកាសចរានពោឲ្យអាត្មានេះមកជួយតំបន់ស្រុកកំណើតកើតជារបស់អាត្មាដូច្នេះហើយចំនួនបន្តិចបន្តួចมันអាចទៅចែកគ្រប់កន្លែងបានទេអញ្ចឹងចែកបានតែមួយចំណិតមួយចំណិតមួយចំណែកមួយចំណែកក្នុងឱកាសនេះអញ្ចឹងអាត្មាសូមបកោប្រកាសឈ្មោះមសាទៀតគឺមានម្ចាស់ដើមទៀនប្រធានដើមបុណ្យដែលបានជួយក្នុងឱកាសនេះមានឧបាសកលោប៊ុនលេងឧបាសិកាអៀបឆៃគីមនិងកូនចៅនៅសាន់តាណាកាលីហ្វ័រញ៉ាអាមេរិក500ដុល្លារសហរដ្ឋអាមេរិកសូមអនុមោទនាកូមារាឡូណេទីនកូមារាឡូណេទីនសាន់តាណា50ដុល្លារកូមារាឡូអេវិនឡូអេវិនសាន់តាណា50ដុល្លារកូមារាឡូខេដិនឡូខេដិនណាសាន់តាណាកាលីហ្វ័រញ៉ា50ដុល្លារឧបាសកឡូមេងហូនិងកូនចៅណាឡូមេងហូនិងកូនចៅនៅប៉ារីសប្រទេសបារាំង100ដុល្លារសូមអនុមោទនាទី2ឧបាសកអៀមេងខៀងឧបាសកអៀមេងខៀងឧបាសកាអៀសៀវញិចអៀសៀវកិច្ចនិងកូនប្រុសអៀសេវិនកូនស្រីអៀអ៊ីសាបែលនៅទីក្រុង Los Angeles California អាមេរិកពោ500ដុល្លារសូមអនុមោទនាទី3ឧបាសិកាអៀបឆៃហុងឧបាសិកាអៀបឆៃហុងនិងកូនចៅនៅ Long Beach California អាមេរិកពោ500ដុល្លារសូមអនុមោទនាទី4លោកខុនប៊ុនណាលោកខុនប៊ុនណាអ្នកស្រីខុនសៅយ៉ាណានិងបុតនៅទីក្រុងស៊ូរិចប្រទេសស្វីសណាអនុមោទនាសទ្ធាជ្រះថ្លាក្នុងឱកាសនេះ490ដុល្លារស្មើនឹងអង្គ1តោនសូមអនុមោទនាហើយទីក្រុងស៊ូរិចប្រទេសស្វីសញាតិញោមដឹងហើយជាស្រុកកំណើតភូមិកំណើតរបស់លោកដុកទ័រវជាបណ្ឌិតឌីអាតរិជណឺញាតិញោមស្គាល់ទេបៃតាស្ថាបនិកបង្កើតមន្ទីរពេទ្យគន្ធបុប្ផាញាតិញោមស្គាល់មន្ទីរពេទ្យគន្ធបុប្ផាទេហើយញោមមានកូនចៅទៅព្យាបាលនៅមន្ទីរពេទ្យគន្ធបុប្ផាទេទៅណាអត់តាអាត្មាទេវាហួសកូម៉ាទៅទៅវាមិនកើតពូបើនៅកូម៉ាក៏ទៅអង្គគេដែរប៉ុន្តែជំនឿអាត្មានោះឈឺអត់មានអីក្រៅអំពីគ្រាប់ស្លែងពូហើយនឹងដើមរើសឈើមើមឈើទេអត់មានពេទ្យទេណាហើយញាតិញោមសម័យនេះកូនតកើតមកងាដឹងតែឈឺហ្មងយកជំងឺមកអាខ្លះឈឺនេះអាខ្លះឈឺនោះហើយបើអត់មានពេទ្យគន្ធបុប្ផាទេញោមទៅណាទៅពេទ្យឯកជនមានលុយបងអត់ពូយ៉ាប់បន្តិចណាអាកូនខ្លះនោះជំងឺសត្វរាប់ពឿនរាប់ម៉ឺនហើយមើលទៅម៉ែឪនោះអត់អង្គច្រកឆ្នាំងពូឲ្យកើតមកពឿមជំងឺមកសើរាប់ពឿនរាប់ម៉ឺនពូម៉ែឪអត់មានអង្គច្រកឆ្នាំងអញ្ចឹងរត់ទៅពេទ្យគន្ធបុប្ផាតែឥឡូវនេះគួរឲ្យអនុជាលោកដុកទ័រដែលបង្កើតមន្ទីរពេទ្យទាំង3តាំងពីក្រោយឆ្នាំ90ជាងណាលោកបានទទួលមរណភាពនៅទីក្រុងស៊ូរិចប្រទេសស្វីសកាលពីថ្ងៃទី9ពូណា
ដោយរោគគៀពៀតក្នុងជំនុំអាយុ71ឆ្នាំអញ្ចឹងយើងចូលរួមសោកស្ដាយបើចូលរួមដឹងគុណចូលរួមនឹករលឹកគុណរបស់គាត់ដែលគ្រាន់តែគាត់ម្នាក់គឺជួយកុមារខ្មែរបានរាប់លាននាក់មែនទេញាតិញោមគាត់មនុស្សម្នាក់អូមកជួយខ្មែរហើយញោមមើលគេបរទេសផងគេជួយខ្មែរយ៉ាងហ្នឹងអូយើងខ្មែរចេះជួយខ្មែរអត់ណាញាតិញោមចេះជួយគ្នាទេចេះស្រឡាញ់គ្នាទេឬក៏ចេះតទាស់គ្នាអូអញ្ចឹងឲ្យខ្មែរចេះជួយខ្មែរចេះស្រឡាញ់ខ្មែរតាណាញាតិញោមបរទេសញោមឲ្យស្ពាយកាបូបមួយស្ពាយកាបូបមួយមកជួយខ្មែរគិតមកដល់ពេលនេះជំនួយរបស់គាត់គឺជាង600ពាន់លានដុល្លារញាតិញោមស្គាល់ទេស្គាល់លានដុល្លារទេតលានរៀលបែបបាបហ្នឹងណា600ពាន់លានដុល្លារហើយដែលគាត់ជួយកុមារខ្មែរឲ្យរស់រានមានជីវិតណាញោមប៉ុន្តែឥឡូវគាត់ស្លាប់បាត់ហើយណាដូច្នេះគាត់ដើរសុំគេដែរដូចអាត្មាជាដើរសុំគេដែរហ្នឹងញោមមិនបច្ច័យអាត្មាទេហ្នឹងក៏ស្អីស្អីនេះដើរសុំគេទេញោមសុំខ្មែរនៅក្រៅប្រទេសមកជួយខ្មែរក្នុងប្រទេសព្រោះអីស្រុកគេមិនដែលខ្វះអង្គហូបទេញោមណាតែស្រុកយើងខ្វះតិចហើយញោមហ្នឹងហើយអញ្ចឹងយើងសុំមកចូលរួមរំលែកទុកណាញាតិញោមហើយទៅបន់កសលដល់លោកឌីអាតរិច្ចណឺពីទីក្រុងសូរិចប្រទេសស្វីសដែលបានជួយខ្មែរផងដែរហើយអរគុណណាឧបាសិកាតារាសុករស់តារាសុករស់ពីទីក្រុងអាកាឌីកាលីហ្វ័រញ៉ាអាមេរិក50ដុល្លារអ្នកស្រីឆេងឃៀងដូហើយអ្នកស្រីនាងនឹងបុតពីទីក្រុងមែលប៊នប្រទេសអូស្ត្រាលីមានកម្មាមួយចំនួនស្បែកជើងមួយចំនួននៅបាសកាយឹមលឹមពោយឹមលឹមនឹងកូនចៅសាន់តាណាកាលីហ្វ័រញ៉ាអាមេរិក50ដុល្លារអ្នកស្រីលិនដាលឹមឡុងបិចកាលីហ្វ័រញ៉ានឹងញាតិមិត្តអ្នកបងយ៉ាណាតលឹមលិនដាប្អូនកឹមជេងប៉ូនារ៉ាប៉ែនម៉ៅរុនយាយអេងយាយសាយពូរិនពូរឿនសានីឡាកឹមសុផល80ដុល្លារអញ្ចឹងអស់ប៉ណ្ណេះឯងឈ្មោះណាញោមបងចាំងសុំអនុមោទនីបងញោមញោមរុនម៉ណេះមើលបងញោមតំណាងឲ្យណាចាស់ប្រតិធិជានៅក្នុងភូមិតនុបសូងនេះសុំញោមថ្លែងអំណរអរគុណដល់ម្ចាស់ដើមទៀនប្រធានដើមបុណ្យជំនួសជួសមុខដល់ញោមញាតទាំងអស់គ្នាដែលជាអ្នករស់នៅក្នុងតនុបសោតខ្ញុំកណាជាដំបងខ្ញុំកណាសូមអោនកាយក្រាបថ្វាយបង្គំព្រះករុណាម្ចាស់គ្រប់ព្រះអង្គដែលបាននិមន្តលះបង់ពេលវេលានិមន្តមកក្នុងទីនេះហើយនឹងសូមគោរពដល់បងប្អូនប្រុសស្រីមីងមាយាយចាស់ទាំងអស់ដែលបានអញ្ជើញមកចូលរួមក្នុងពិធីនេះជាទីនឹករលឹកដល់គង់ពស់បំផុតថ្ងៃនេះជាថ្ងៃមួយល្អប្រសើរដែលតំបន់ជំនុំសួងខ្ញុំបានមានកិត្តិយសទទួលនៅវត្តមានរបស់ប្រគុណម្ចាស់ជាអធិបតីក្នុងពិធីចែកស្បៀងអាហារគ្រឿងបរិភោគនិងឧបភោគដែលមាននៅទីនេះត្រាប់ខ្ញុំបាទសូមជម្រាបជូនថានេះជាទឹកចិត្តមួយដ៏ល្អប្រសើរដែលមិនងាយនឹងមានព្រោះតាំងពីខ្ញុំបាទមករស់នៅតំបន់នេះប្រគុណម្ចាស់
មានប្រតិយយកចិត្តទុកដាក់ចំពោះប្រជាពលរដ្ឋដែលនៅតំបន់ជំនប់ស៊ូងនេះជាងអ្នកខាងលើដោយហេតុថាតំបន់ជំនប់ស៊ូងជាតំបន់មួយគេហៅថាតំបន់ស្វាយ័តព្រោះមានប្រជាជនច្រើនណាស់ដែលមករស់នៅទីនេះខ្លះអញ្ជើញមកពីកំពង់ឃ្លៀងខ្លះអញ្ជើញមកពីមាត់ខ្លាពេជ្រក្រៃស្ទឹងជ្រៅនិងព្រៃគុកហើយនឹងអញ្ជើញមកអំពីភូមិខាងលើខាងលើឃុំជីក្រែងនិងឃុំលងសណោដូច្នេះប្រជាជនទាំងអស់នេះជាប្រជាជនចម្រុះបានជាខ្ញុំបាទថាតំបន់ស្វាយ័តតែមកដល់សប្តាហ៍នេះតំបន់នេះមិនទាន់កើតទៅជាភូមិនៅឡើយទេគឺចំណុះឲ្យភូមិស្ដៅថ្ងៃនេះខ្ញុំបាទគួងសរុនជាចាស់ព្រឹទ្ធាចារ្យតំណាងឲ្យសហគមន៍តំបន់ជំនប់ស្ួងសូមថ្លែងនៅគិរវៈភក្តីភាពយ៉ាងជ្រាលជ្រៅបំផុតចំពោះបងប្អូនសាធុសប្បុរសដែលរស់នៅបរទេសបានបរិច្ចាគនៅថវិកាដើម្បីទិញជាអង្គរយកមកជួយដល់សាបងប្អូនដែលរស់នៅតំបន់ជំនប់ស្ួងដែលមានចំនួន117គ្រួសារហើយមានចំនួនប្រជាជន365នាក់ហើយនឹងសូមជូនពរដល់អស់លោកសាធុសប្បុរសទាំងអស់ដែលបានសទ្ធាជ្រះថ្លាក្នុងពិធីនេះសូមអស់លោកបានប្រកបសេចក្តីសុខចម្រើននិងជួបពរ5ប្រការគឺអាយុវណ្ណៈសុខៈពលៈបដិពញ្ញៈក្បីឃ្លៀងឃ្លាតឡើយបើអស់លោកប្រាថ្នាយ៉ាងណាសូមឲ្យបានសម្រេចដូចគោលបំណងទៅអង្គសូមអរគុណនិងសូមបញ្ចប់តំដាប់ក៏បានជូតក្បាលក៏បានជូតមើលមកលុបឯណាញោមមើលឃើញនេះមកលុបហ៎អូអញ្ចឹងអរគុណណាគ្រប់ត្រោស្នាដៃខ្មែរផលិតផលខ្មែរកម្មាខ្មែរណាញោមចេះតបាចេះអត់ចេះអីអូអញ្ចឹងមើលដាក់មួយហ៎នេះហ្នឹងហើយអូនេះអេហ្នឹងហើយអូស្បែកជើងដល់ទៅត្រូវលេខប៉ុន្មានអត់ដឹងហ្នឹងហើយអេអូគ្រប់ហើយអង្គអូនេះក៏ញ៉ៃមកមកตาเยียนเยียนวันតាបងកោកោខ្ញុំឲ្យទៅកាត់ទៅចឹងទៅហោនេះចាយមិនចាំឲ្យវាទៅទៀតទៅទៅឲ្យទៅមកហើយទៅមកនេះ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 ណារួយអោជួយហើយជួយអោជួយណារួយអាអត់ទៅអត់មានអ្នកជួយមកលួនមកលួនមកមកលួនទៅកាន់កម៉ាកម៉ាដល់រួយហ្នឹងហើយក
កម្ពុជាខ្មែរគ្រប់គ្រងផលិតផលខ្មែរកម្ពុជាខ្មែរអូននេះដាក់បាច់ទៅស្បាយចាតែទៅព្រៃទេកអើអ្នកលំអ្នកលំនេះមួយណាអត់មានលើសទេធំមកកម៉ានេះចូលមួយម៉ែត្រជាងហ្នឹងណាណាប៉ាណាអោបាទបងកោក៏បានអឺទៅទៅហ្នឹងហ្នឹងហើយមកនេះអឺអីទីគុំក្នុងសិនតើយកទៅអីអាប់ឡាយមកទៅនេះតងកោនេះអូប្រយ័ត្នស្គាត់ក្មេងណាទៅតែលើកមិនរួចប្រាំពេកគេអើញោមអានេះជាហើយដាក់ដោអានេះដាក់ថ្មីហ្នឹងហើយហ្នឹងហើយធំហ៎អូកម៉ានេះលោកអូថៃនៅទីអង្គហើយនឹងអាស្រ័យនេះអានេះញោមកានេះអឺបងឯណាទឹកត្រីបាទនេះស្បាយជើងអូហើយនេះមីតិអូស្បាយជើងឡាយហើយនេះឡាងហើយអឺអាយអូនេះឡាលីវេនីនេះនេះឡាអាប៉ណាប៉ណងហ៎ចាប់ធ្វើម៉េចបានប៉ណាប៉ណងហ៎អត់គ្រប់ទេនេះឡានេះឡាឡាឡាណាណាហ៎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 ហ
អើបាត់ដល់ទៅកោតែម៉ាយលួនតែម៉ាយមកនេះអូតែមកមកមកវិញមកឡើងហេងបាយហេកូនទីរួចទីមកមកទៅហេអើតែហេងបាយនេះជួយទៀតហេមកលេងមកមកឡាត់អោះអោះញោមឲ្យចឹងពាក្យចាំតែតែងទៅផ្សារញោមមកគេឲ្យតែប៉ុណ្ណឹងមកញោមមកឡាននេះយ៉ាល់ណែនេះយ៉ាល់មកទៅអូយមកយ៉ាល់អានេះថតរូបមកឈប់តែមកទេអូញោមអូបានទៀននេះកម៉ាល្អនេះនេះហើយលីរួចទេអង្គលីរួចទេអាយជួយជួយជូនដល់នោះមកតែនោះណាសេមៀនសេមៀនអូសេមៀនI'm gonna go get out of here.
កណាប៉ុណ្ណឹងសានខោះកណាប៉ុណ្ណឹងអំកំយោចៃទាំងអស់ថាថាសានថាសានថាសានទៅមករែហ៎យោយោមួយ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 អូនោះហ៎ស្រងគេមួយមួយយើងយោលើកទីអាម៉ាតែຕົកឲ្យចាំអ្នកណារៀងនេះចាំហើយនេះណានឹងយកលីងក៏ដូចអត់ក៏លុយតែខ្ញុំហើយលឿនទេដូចសិនយកនេះអាចឲ្យឯងមិនមកស្រងមួយអស់អាជួយសិនអោញោមពិសេសបានស្រងណាពូស្រង excellent ទេលូចលូចអស់ថាសានអូមកអូនេះនៅទៅនប់ជើងទៀតទៅຕົកឲ្យណាក្រតើក្រទាំងអស់ពួកគ្នាហ្នឹងឯងមានតែពេលខ្លួនមកនៅខាងអាយមកនៅទៀតចាំមកនេះពេលខ្លួននេះមកសរងមួយណាបានសាទពុយសាយមកនៅញ៉ាញ់នេះនេះនេះអឺនៅប្រោះអូលេខ1អត់មិនជ្រើងហ៎ល្មមខ្មាល្មមខ្មាមិនជ្រើងខ្មាគាត់ថាបាក់ខាងហើយអានេះຕົកនៅអឺយ៉ាយ៉ាអាចទៅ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 អត់មានខោហើយមានខោហើយបោះហើយបោះហើយចាក់លៀងអិនបោះនេះមានតែកាប្រេងចេះអូអានេះຕົកដល់ຕົកឲ្យនេះមួយនេះអោអោដល់អានេះវិញចឹងយកនេះអានេះຕົកឲ្យកូនអានេះຕົកឲ្យអ្នកក្រោយអឺអានេះនឹងបានទៅណាទេជូតញើសិនហីបានទៅណាទេនេះញោមអូមករ៉ានអើបាននឹងកកនេះអូញោមមានសរងស្អាតហ៎អូនេះញោមសរងណាអូញោមចាស់ចេះស្លៀកទៅក្មេងហ្មងណាដូចអាយុ16អញ្ចឹងណាញោមមកទៅកណោបានលីណាប្រហែលមានដកលេះរហូតទេខ្លាចគ្រប់បានលីហើយញោម
ចូលមកមកអឺនេះយើងប្រាប់ស្អាតតែចឹងមិនមកដល់ណាណានៅឯណាអឺចូលញោមចូលញោមនោះបានទៅនេះណាញោមលីនោះបានស្អីខាងនេះអោអង្គរមកទៀតមកទៀតឈើនឹងវិញវិញយ៉ាមកទៅមកទៅមកអោទៅទៅទៅខ្មោចមកខ្មោចអោអាយដាច់ដាច់ចង្ហាន់ក៏ដាច់ទៅអត់អីទេហ្នឹងវិញហ្នឹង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 អើភឿនវ៉ាន់ហើយអើភឿនកវ៉ាន់បង្កាត់ទេបង្កាត់ចេញមកដល់បង្កាត់ទេអើញ៉ាំខនញ៉ាំខនមិនបានអើភឿនអើខនអើលផាលើភឿនលផាភឿនលផាអូតិចចូលកវ៉ាន់មិនអីម៉ែម៉ែអានមកយោមកមកពីអ្នកមកមកអត់មកចូលមកណាចូលមកណាលើមរូចគេនៅតោះណាអត់ទេមើកណាអត់ទេមកគេហៅឈ្មោះហើយសុំត្រង់សុំត្រង់មកទៅមើមានទេអត់ទេទេអត់ទេមកមកមកទៅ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 នេះនេះនេះខ្ញុំមានឈ្មោះហ្នឹងផ្លែផ្លែបាច់ទេផ្លែផ្លែផុនអូនទៅកាមកអូនមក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 អូចឹងហ៎ផ្លែផ្លែផុនណាផ្លែផ្លែផុនអូផ្លែផ្លែផុនអានេះជូននេះគិតហ៎អមមកមកមកបាទខ្ញុំរ៉ូឡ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 ូ